ដល់បានញុំអីដែរថតទៅប្រពន្ធវាមើលអូយប្រពន្ធតែប្រាប់តែមើលបាទឯពូពូឯងមករកត្រីយូរនៅទៅតាមត្រឹងបងអើយថ្ងៃងាហ្នឹងងាវាជាក់ទៅដល់សាច់ដុំធំធំទោះតាមសើខ្ពស់ឯងមើលមកហើយនេះយំហើយហេបាយពេកជុំកុំហើយផ្ដាំផ្ញើទៅប្រពន្ធប្រពន្ធដែរបានមើលហើយចាណាផងមើលបដៃយើងរួមបានត្រីកាភ្លៀងមួយមួយហើយតើមកបងតើធំទេថាធំជាងហ្នឹងហ៎វាតូចវិញអុយអ្នកប្រពន្ធណាហើយបាយខ្លាំងពេកចៅដល់នៅនឹង
ប្រហែលអាត្រីធំមួយមើលបងយកអាត្រីធំមួយប៉ុនគាត់ដៃយកយកប៉ុននេះហ្នឹងហ่ะខ្លែងមើលគ្នាចាំមកផ្លែទៀតបែកនងបាញ់បានអាណែបងមកអាធំលើខ្ញុំនោះហើយខ្លាំងពេកងក់ឡើងទៅផ្ទះនោះបងប្អូនមើលទៅសំអត់ដូចគេនៅមកណោម៉េចយោអត់សង្ឃឹមហ៎ចៃនេះទុយរឿងមកកន្លែងឯងតែរត់ទុយការងាររោងចក្ររាវខ្ចៅតែមកចាប់ស្លាប់យ៉ាមួយមួយទីយកគាត់មិនដាល់តែមិនចេះតែស្នេហ៍បិញឡើងមុខណាតែជីត្រូវគេចង់កន្លោះហ៎ណាស់ផ្នែកបិញឡើងមុខអាយសងសាយយកមកសៀបមើលនេះអំហើយអំហើយមកខោឯងដាច់យកនេះឯងមកលាក់នឹងចូលទេគេចាំអានពេញមកថងឡើយជួសសិនអានោះ
កូនហែលលឿនហ្នឹងវ៉ៃឯជាមកណោវាអាងស្នោអាងស្នោយីមកនេះហើយហើយបានយូរមែននេះអញវាល្មមទំងន់អញយករកខ្សែចងឆ្កែជាប
Bị bay còn bay ấy.